បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាពាក់ព័ន្ធនឹងការរៀនរត់លុយតាម YouTube ដែលប្រើប្រាស់ដោយប្រព័ន្ធទូរស័ព្ទបាទថ្ងៃនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការដែលបងប្អូនគ្នាចង់ដាក់ end screen នៅចុងវីដេអូណាគេហៅថា end screen ឬក៏គេហៅថាដាក់វីដេអូចុងបញ្ចប់នៃវីដេអូខ្មែរយើងតែអង់គ្លេសហៅ end screen អូខេតោះឥឡូវយើងធ្វើម៉េចនៅលើទូរស័ព្ទដៃអញ្ចឹងទី1បងប្អូនគ្នាអត់អាចប្រើជាមួយនឹង YT Studio ឬក៏ app បានទេ YouTube app បងប្អូនគ្នាបាទអញ្ចឹងកន្លែងហ្នឹងគឺយើងអត់អាចប្រើបានទេជាមួយនឹង YT Studio ហើយនិង YouTube app នេះ YouTube app ជាមួយនឹង YT Studio យើងអាចប្រើបានទេប៉ុន្តែយើងអាចប្រើបានជាមួយនឹងកម្មវិធី Chrome អញ្ចឹងបងប្អូនគ្នាចូលទៅកាន់ Chrome បាទចូល Chrome មកបងប្អូនគ្នាកន្លែងនេះបងប្អូនគ្នាត្រូវទៅចុចកន្លែងនេះ3គ្រាប់ខាងលើនេះណា3គ្រាប់ខាងលើនេះចុចមកជ្រើសថា desktop side បាទបំលែងទូរស័ព្ទនេះទៅជា screen របស់ computer វិញបាទ desktop side អូខេកន្លែងនេះណាបងប្អូនគ្នាបើសិនជាភាសាខ្មែរខ្ញុំអត់ដឹងចេញយ៉ាងម៉េចទេប៉ុន្តែកន្លែងនេះគឺមានកន្លែងគ្រីសមួយអូខេបាទចុចកន្លែងវាមកបាទអញ្ចឹងវានឹងបំលែងបងប្អូននោះនេះហ្នឹង screen ទូរស័ព្ទទៅជា screen computer វិញ computer ចេញបែបហ្នឹងអូខេអញ្ចឹងបងប្អូនចុចខាងលើនេះដាក់ថា youtube.com បាទ youtube.com ប៉ុន្តែករណីខ្លះវានឹងរុញបងប្អូនគ្នាទៅកាន់ YouTube app វិញបាទនេះវារុញទៅកាន់ YouTube app បាទសំខាន់បងប្អូនចុចអា trailer នេះណាអូខេបាទ tray 3គ្រាប់ខាងលើនេះចុចមកតទៅទៀតបងប្អូនមើលកន្លែងនេះ desktop side អូខេ desktop side ត្រឹមត្រូវបាទអញ្ចឹងវាអត់តន់បំលែងទៅ YouTube app ទេអញ្ចឹងបងប្អូនទាំងអស់គ្នាអាចប្រើបានអញ្ចឹងបងប្អូនចុចកន្លែងនេះរើរូបភាព icon channel យើងណាបាទនេះខ្ញុំអត់បរិយទេបងប្អូនឃើញច្បាស់កន្លែងហ្នឹងណាចុចរូបភាពយើងមកបាទចុចលើវាណាអូខេបន្តមកទៀតបងប្អូននេះចុចកន្លែងនេះអារូបកងចាក់សញ្ញាលើអាក្រុមដុល្លារហ្នឹងគឺចុចថា YouTube Studio បើរាប់ពីលើចុចក្រោមលំដាប់ទី3បាទ YouTube Studio បាទនេះហើយជាអ្វីដែលបងប្អូនទាំងអស់គ្នាត្រូវធ្វើទោះបីជាបងប្អូនគ្នាប្រើទូរស័ព្ទដៃក៏បងប្អូនគ្នាអាចធ្វើបានដែរបាទអូខេអញ្ចឹងអ្វីដែលបងប្អូននៅធ្វើគឺចូលទៅកាន់កន្លែងនេះទី2ណាបាទ1 2 4គ្រាប់ហ្នឹងឬក៏បងប្អូនចុចអា tray 3គ្រាប់នេះមកបាទចុច tray 3គ្រាប់ខាងលើហ្នឹងវាចេញបែបនេះអញ្ចឹងបងប្អូនចុចកន្លែងវីដេអូយើងណាចុចលើវីដេអូបាទចុចលើវីដេអូបន្តមកទៀតបងប្អូននឹងឃើញវីដេអូបងប្អូននេះចេញមកហើយនេះប្រហែលវីដេអូហ្នឹងហើយអ្វីដែលបងប្អូនទៅធ្វើគឺទី1បងប្អូនចុចលើវីដេអូហ្នឹងមកនេះចុចលើវីដេអូហ្នឹងបងប្អូននឹងឃើញសញ្ញាប៊ិចនេះសញ្ញាខ្មៅដៃណាអូខេសញ្ញាខ្មៅដៃបងប្អូនចុចលើសញ្ញាខ្មៅដៃហ្នឹងមកបាទវានឹងទៅ screen មួយទៀតអញ្ចឹងកន្លែងនេះបងប្អូនឃើញទាញក្រោមតិចមកនេះកន្លែងនេះគេដាក់ថា end screen ឬ card អញ្ចឹងខ្ញុំបង្ហាញតែ end screen ទេ card ខ្ញុំអត់ទាន់បង្ហាញទេបងប្អូនណាឥឡូវភាគច្រើនបងប្អូនចុច end screen ល្អជាង card នឹងមិនសូវមានទេសូវមានអ្នកចុចទេអញ្ចឹង end screen ក៏ល្អដែរល្អជាង end card បាទឥឡូវខ្ញុំណែនាំពាក់ព័ន្ធនឹង end screen មុនបាទនេះ end screen ណាគេហៅថារូបចុងបញ្ចប់នៃវីដេអូបាទឥឡូវយើងចុចកន្លែងសញ្ញាប៊ិចណាបងប្អូននេះចុចប៊ិចហ្នឹងមកអូខេបាទនេះវាចេញមកផ្ទាំងទៀតអញ្ចឹងជំរើសមានច្រើនជំរើសសម្រាប់បងប្អូនទាំងអស់គ្នាទី1យើងអាចយក channel ផ្សេងមកដាក់ក៏បានយក channel ខ្លួនឯងមកដាក់ក៏បានអាស្រ័យបងប្អូនគ្នាជ្រើសក្នុងការជ្រើសរើសអញ្ចឹងវីដេអូនេះខ្ញុំបង្ហាញពាក់ព័ន្ធនឹងការដាក់ end screen នៅក្នុង channel ខ្លួនឯងវីដេអូខ្លួនឯងបាទអញ្ចឹងនេះគឺជាគំរូរបស់គេបងប្អូនឃើញទេមានប្រមាណគំរូនេះបងប្អូនឆ្លាញ់មួយណាអានេះមានថាវីដេអូមួយជាមួយនឹង subscriber មួយអូខេវាដាក់អក្សរដាក់អីយើងអញ្ចឹងណាអានេះមាន2វីដេអូ2អូខេអានេះដាក់ playlist តោះនេះវីដេអូមួយ playlist មួយហើយនឹង subscriber មួយគេដាក់អក្សរនេះមួយវីដេអូមួយ playlist ជាមួយនឹង subscriber អញ្ចឹងខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងកន្លែងនេះមុនណាគេហៅថា one វីដេអូជាមួយនឹង one subscriber អញ្ចឹងវីដេអូមួយ subscriber មួយបាទអញ្ចឹងយើងចុចកន្លែងហ្នឹងមកបងប្អូនគ្នាបាទនេះគឺជាគំរូស្រាប់អញ្ចឹងវានឹងចេញបង្ហាញពាក់មួយគឺ subscriber របស់យើងចេញមួយនេះរបស់យើងរូបភាព icon របស់យើងណាហើយមួយទៀតកន្លែងនេះរូបភាពដាក់វីដេអូអញ្ចឹងបងប្អូនចុចលើវាមកបាទចុចលើវាបាទចុចលើវាហើយបងប្អូននឹងឃើញកន្លែងនេះវាថា best for review អញ្ចឹងបងប្អូនចុចកន្លែងខាងក្រោមនេះចុចវាមកគេហៅថា select
បាទ select វីដេអូដែលយើងចង់ដាក់អញ្ចឹង select មួយណាក៏បានដែរបើបងប្អូនពេញចិត្តឥឡូវខ្ញុំដាក់វីដេអូទី1របស់យើងនេះ200 view ច្រើនណាអូខេតមកទៀតយើងចុច sell បាទតមកទៀតគឺរួចរាល់តែម្ដងអូខេអញ្ចឹងវីដេអូនេះគឺមាន end screen ហើយអញ្ចឹងបងប្អូននេះចង់ដាក់បន្តទៀតបងប្អូននេះចុចថយមកអូខេហើយបងប្អូនជ្រើសរើសនៅវីដេអូមួយណាក៏បានដែរក្នុងវីដេអូបងប្អូននេះធ្វើបន្តទៀតដោយចុចលើវីដេអូហើយយើងឃើញពាក្យសញ្ញានេះហើយសញ្ញាខ្មៅដៃនេះឃើញទេខ្មៅដៃអូខេនេះខ្មៅដៃឃើញអត់បាទខ្មៅដៃនេះចុចលើវាមកអញ្ចឹងវានឹងបើកផ្ទាំងមួយទៀតឲ្យបងប្អូននេះធ្វើដូចគ្នាអញ្ចឹងព្រោះមកវិញចាំខ្ញុំអត់ចង់បង្ហាញលើទូរស័ព្ទដៃហ្នឹងណាអូខេអញ្ចឹងនេះកន្លែងនេះ end screen បងប្អូនឃើញ end screen នេះដូចមិញទេអញ្ចឹងបងប្អូននេះចុចសញ្ញាប៊ិចដូចគ្នាហ្នឹងសញ្ញាប៊ិចហ្នឹងចុចមកតមកទៀតខ្ញុំបង្ហាញពាក់ព័ន្ធនឹងការដាក់វីដេអូ2នេះវីដេអូ2អូខេឬក៏ playlist មួយវីដេអូមួយ subscriber មួយឥឡូវយើងអត់តមាន playlist ទេវីដេអូនេះណាអញ្ចឹងបងប្អូននេះចុចកន្លែងនេះដាក់ end screen 2បាទអញ្ចឹងកន្លែងនេះបងប្អូនចុចលើវាមកចុចលើអាហ្នឹងមួយហើយបងប្អូននេះចុចខាងក្រោមនេះចុច select space វីដេអូយកវីដេអូណាក៏បានដែរពេញចុចវីដេអូណាដាក់វីដេអូហ្នឹងអានេះមួយទៀតចុចលើអាហ្នឹងមកហើយបងប្អូននេះចុចកន្លែងនេះ space ទៀតអូខេហើយយើងចុចរូបភាពមួយណាក៏បានក្នុងវីដេអូយើងប៉ុន្តែអ្វីដែលបងប្អូនឃើញកន្លែងនេះឃើញទេអញ្ចឹងកន្លែងនេះយើងអាចទាញឃើញអត់បាទយើងអាចទាញអានេះរូបវីដេអូនេះណាពិបាកធ្វើបន្តិចទូរស័ព្ទដៃប៉ុន្តែគួរល្អយើងដាក់វាអញ្ចឹងក៏បានដែរណាតែពិតគឺទាញបានទាញនឹងឲ្យខ្លីបានប៉ុន្តែទូរស័ព្ទដៃពិបាកបញ្យល់បន្តិចអញ្ចឹងខ្ញុំអត់បង្ហាញទេវាចេញអូតូបន្តិចអញ្ចឹងយកអូតូបន្តិចតែម្ដងទៅប៉ុន្តែរូបភាពនេះបងប្អូនអរនេះអាចរំកិលបានចុចលើវាមកឲ្យទាញចុចក្រោមចេះបាទឃើញទេទាញឡើងលើចេះទាញចុចក្រោមចេះក៏បានទាញទៅណាក៏បានដែរតែចិត្តអូខេហើយនេះយើងអាចទាញអង្កលវាក៏បានដែរប៉ុន្តែទូរស័ព្ទដៃវាពិបាកនឹងចុចយ៉ាងម៉េចទេអូខេអត់បានតែទូកុំព្យូទ័រគេទាញឆ្វោកមកហ្មងអូខេឥឡូវខ្ញុំសូមបង្ហាញពាក់ព័ន្ធប៉ុណ្្នឹងទេហើយបងប្អូនអាចធ្វើអូតូម៉ាទិករបស់វាទៅខ្ញុំមិនបាច់ខ្វល់នឹងអានេះក៏បានដែរអត់អីទេបាទអរគុណហើយយើងចុចចុងក្រោយគឺ sell បាទតែប៉ុណ្្នឹងទេខាងក្រៅនេះមិនបាច់ sell ក៏បានវាជាប់អូតូម៉ាទិកហើយបាទអូខេនេះគឺជាវីដេអូសម្រាប់បងប្អូនគ្នាក្នុងការដាក់ end screen ណាអូខេអញ្ចឹងមានតែប៉ុណ្្នឹងទេវីដេអូហ្នឹងខ្ញុំបង្ហាញពាក់ព័ន្ធនឹងការបង្កើត playlist បន្តទៀតជាមួយវីដេអូក្រោយបាទអរគុណបាយបាយកាប់